ះដែលជួបបញ្ហាខ្សោយយូរឆ្នាំខ្សោយរ៉ាំរ៉ៃប្រើផលិតផលជាច្រើនហើយអត់បានផលអូនតូចកែងើបអត់រងអត់ឡើងលក្ខណៈហាងាប់ស្ដោកតែម្ដងណាហើយបងបងនេះគាត់ប្រើផលិតផលជាច្រើនហើយអត់បានផលអីចឹងអាចមកសាប្រើប្រាស់ជាមួយនឹងកាហ្វេ Men Power នេះបានកាហ្វេ Men Power នេះជាប្រភេទកាហ្វេជាមួយខាងសុខភាពអញ្ចឹងបានទាំងសុខភាពល្អបានទាំងនៅជាមួយទីគូបានយូរកាន់តែញ៉ាំគឺកាន់តែបំពន់ប្រសិទ្ធភាពត្រឹមតាមកញ្ចប់តវងទេហើយបងមានបញ្ហាតម្រងនោមនោមញឹកនោមទាស់នោមហួរនោមសល់គ្រោះតម្រងនោមបញ្ហាលើសជាតិស៊ីកលើសជាតិស្ករបញ្ហាលើសជាតិខ្លាញ់របស់ដូវនេះក៏ញ៉ាំទៅជួយព្យាបាលហើយជួយបំពន់អញ្ចឹងបងកាន់តែញ៉ាំគឺកាន់តែបំពន់ពេលដែលបងឈប់ប្រើប្រាស់អត់វល់មករកសុខភាពដែរញ៉ាំបានតែប្រុសញ៉ាំបានតែស្រីអញ្ចឹងមកមើលតែគាត់ចង់បានណាតែអ្នកតឡងតាមផេកខតតាមលេខ3ខ្សែដែលអូននេះដល់អ្នកខាងលើបានណាអរគុណ